្នេហ៍នួនអមយូរហើយដេញលាយអូនអើយបងរៀងរៃតើកែណែចូលណៃមានព្រោះបងដែរទេឬមានមេមានម្ចាស់ចិត្តហើយនឹងកុំច្រឡំក្លាណាស្នេហាបោកនឹងចិនឲ្យគ្រីមក្រោថ្ងៃក្រោយអស់ខ្ញុំជឿផ្សាអលហើយបងសូមសាចារៀងសាស្រស់ស្រីជីវាលោកអស់ហោសាសូមយ៉ាងជឿចិត្តបងចុងបីជីវិតបងខ្សៃក៏សុងចិនដែរអូនរីរីពេញអរ៉ាបានលឺវាចាំមកស្នើតាស្រីសុំអង្គទៀតដាក់ធ្វើជាសាងសេនថាស្នេហ៍យើងស្មោះមានតែលោកលីកសិនស្មោះមានប្រែលោកគ្រីស្ទាន់